អត់ដឹងទេបាទនេះតួតួឯកមកបាទកាន់ម៉ៃបាទបាទសមោសមោសទេតែម៉ៃទេបាទតតតតបាទកាមេរ៉ាបាទមិនលុំលុំមិនមានចែកទេបាទ3 2 1 0ដល់3 2 5កើតមួយទឹកធម្មតាអត់មានអីមកកើតឡើងទេបាទបាទសម្អាតធ្វើមកបាទហ្នឹងហើយមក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 ខាងដើមឈើនេះមកមកលឹកលឹកដើមឈើតិចតួចហ្នឹងបាទបាទបាទហ្នឹងហ្នឹងដើមឈើតិចតួចហ្នឹងតែសុំយកសាមួយតើអ្នកអត់មានស្ងាត់មួយតើ